ជម្រាបសួរចានៅថ្ងៃនេះផងដែរនាងខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបធ្វើក្បាច់ពាក់កណ្ដាលឈរលើដៃតែក្បាច់នេះផងដែរគឺរឿងលំបាកចាសម្រាប់កូនសិស្សដែលទើបតែហាត់អញ្ចឹងសូមណែនាំថាសម្រាប់កូនសិស្សដែលធ្លាប់ហាត់យូហ្គាហើយរយៈពេល3ខែ6ខែទៅ1ឆ្នាំចាគ្រាន់តែថាយើងធ្លាប់រៀនធ្វើប៉ុន្តែយើងអត់ដឹងពីរបៀបឡើងឬក៏អត់បានដឹងពីតិចនិចខ្លះៗដែលជួយឲ្យយើងអាចទៅកាន់ក្បាច់ពេញបានចាអញ្ចឹងនៅថ្ងៃនេះនាងខ្ញុំនឹងធ្វើការបង្ហាញតិចនិចខ្លះៗតាក់ទងជាមួយនឹងពាក់កណ្ដាលឈរលើដៃដោយប្រើសម្ភារៈអញ្ចឹងយើងមានខ្សែចាខ្សែសម្រាប់តាក់ជួយ support ដៃរបស់យើងហើយយើងមានដុំប្លុកចាដើម្បីជួយក្បាច់របស់យើងផងដែរហើយយើងនឹងមានជញ្ជាំងចាដែលយើងនឹងធ្វើការជាមួយអញ្ចឹងត្រឡប់មកវិញនិយាយតាក់ទងជាមួយនឹងអត្ថប្រយោជន៍ចាដែលយើងទទួលបានអំពីក្បាច់ពាក់កណ្ដាលឈើលើដៃឬក៏ចាតាក់ទងជាមួយនឹងការដាំក្បាលចុះទៅខាងក្រោមអញ្ចឹងទី1គឺជួយសម្រួលចាទៅដល់ប្រព័ន្ធឈាមរបស់យើងឲ្យឈាមរបស់យើងរត់ពីជើងចាមករកមុខឬក៏ក្បាលរបស់យើងទី2គឺជួយចាពង្រឹងនៅស្មារតីរបស់យើងឲ្យយើងចាជឿជាក់ទៅលើខ្លួនឯងហើយនឹងចាមានទំនុកចិត្តលើខ្លួនឯងទី3គឺកាត់បន្ថយនៅការចាភាពភ័យខ្លាចទៅលើចលនាដែលយើងកំពុងតែធ្វើទី4គឺជួយសម្រួលទៅដល់ប្រព័ន្ធដង្ហើមឲ្យការដកដង្ហើមរបស់យើងបានល្អជាងមុនចាទី5គឺជួយទៅដល់ចាការផ្ចង់អារម្មណ៍ចាអញ្ចឹងធ្វើឲ្យអារម្មណ៍របស់យើងមូលហើយស្ងប់នៅជាមួយនឹងក្បាច់ដែលយើងកំពុងតែធ្វើโอเคអញ្ចឹងខ្លួននេះផងដែរគឺសូមបញ្ជាក់បន្តិចទៀតតកតងជាមួយនឹងអ្នកដែលគាត់មានបញ្ហាលើសឈាមចាខ្សោយបេះដូងឬក៏មានបញ្ហាផ្លូវដង្ហើមដូចជាអ្នកដែលគាត់មានបញ្ហាតកតងជាមួយនឹងជំងឺហឺតចាមានហាមានជំងឺនឹងប្រចាំកាយយើងអត់អនុញ្ញាតឲ្យធ្វើទេចាអញ្ចឹងហើយអើយសូមកាត់ចំណាំនៅចំណុចទាំងអស់នឹងផងដែរដើម្បីសុខភាពទាំងអស់គ្នាអូខេចាយើងនឹងចាប់ផ្ដើមទៅជាមួយនឹងការកម្ដៅសាច់ដុំបន្តិចមុននឹងយើងចូលទៅកាន់ក្បាច់ចាពាក់កណ្ដាលឈរលើដៃអូខេអញ្ចឹងដល់យើងចាប់ផ្ដើមចាអង្គសម្ភារៈរបស់យើងទៅមួយចំហៀងហើយយើងធ្វើការចាលុតជង្គង់ដាក់ដៃរបស់យើងស្របជាមួយនឹងដងខ្លួនបន្តិចមកអូខេចាដាក់ជង្គង់ស្របត្រគាកដៃស្របស្មាយើងនឹងទៅជាមួយនឹងចាចលនាក្បាច់កោជាមួយនឹងក្បាច់ឆ្មាដោយធ្វើការទៅលើខ្នងអានខ្នងងើយមកលើដកដង្ហើមចេញយើងកោងខ្នងមើលទៅកាន់ប្រឡោះជើងដកដង្ហើមចូលអានឆ្អឹងខ្នងងើយមកលើដកដង្ហើមចេញចាកោងខ្នងដង្ហើមចូលម្ដងទៀតចាអានខ្នងងើយមកលើដកដង្ហើមចេញចាកោងខ្នងឡូវមែនតើចារីរហើយយើងប្អប់មេជើងចូលគ្នាយើងអង្គុយនៅលើកែងជើងសំអោនដែលយើងដើរដៃរបស់យើងទៅខាងមុខចាអង្គុយនៅក្នុងក្បាច់កូនក្មេងដោយសំធឹងដៃរបស់យើងឲ្យបានវែងឆ្ងាងរបស់យើងសម្រាកចុះទៅនឹងកម្រាលបញ្ជាក់ផងដែរនៅក្នុងនេះចាបាត់ដៃនិងម្រាមដៃរបស់យើងព្យាយាមអង្កលទៅមុខហាប់កដៃកែងដៃនិងឃ្លៀកផុតពីកម្រាលធ្វើដៃឲ្យរឹងហើយបន្តការទាញទៅមុខសង្កត់តាគៀកនិងចាគូរបស់យើងចុះទៅខាងក្រោមដកដង្ហើមចេញចូលទប់នៅក្នុងនេះចំនួន5ដង្ហើមចាដកចេញចូលវិញឡូវមែនតើចារីរាល់ហើយយើងធ្វើការដើរដៃរបស់យើងទៅខាងស្ដាំចាយើងពត់ដងខ្លួនទៅស្ដាំបន្តិចដើម្បីទាញសន្ធឹងដងខ្លួនរបស់យើងចាផ្នែកខាងឆ្វេងបន្តការដកដង្ហើមវិញវិញសម្រាប់កសម្រាប់មុខទប់នៅក្នុងនេះ5
្លោមែនទែនរហូតបដូរដារដៃទៅឆ្វេងពុតដងខ្លួនតែទៅខាងឆ្វេងទាញសន្ធឹងដងខ្លួនទៅឆ្វេងអត់ទៅ5ទៀតចាដែលមានអារម្មណ៍តឹងចាមានអារម្មណ៍ថាសន្ធឹងដងខ្លួនផ្នែកខាងស្ដាំឡើយមែនទែនដារដៃមកកាន់ចំណុចកណ្ដាលវិញចាយើងមកទៅកាន់ប្លោះដៃរបស់យើងចាបន្តមកយើងធ្វើការចាតម្លាក់កែងដៃចុះទៅនឹងកំរាលសោកម្រាមដៃរបស់យើងចូលគ្នាដោយចាទឹកអ្នកកូនដៃស្ដាំនៅខាងក្នុងអបកែងដៃរៀងតូចបន្តិចចាចុចចុងម្រាមជើងលើកត្រគាករបស់យើងឡើងចាចឹងគ្រូនេះយើងដាក់ចាកែងជើងរបស់យើងប៉ះទៅនឹងជើងចាំងយើងរុញចាត្រគាករបស់យើងឡើងទៅលើដោយលាជើងរបស់យើងត្រង់រុញខ្នងរុញស្មាទៅខាងក្រោយទុកនៅក្នុងនេះចំនួន5ដែលដកដង្ហើមវែងៗចាបន្តការដកដង្ហើមចេញចូលរុញត្រគាកឡើងលើខ្ពស់សម្រួលកែងជើងសម្រួលខ្នងព្រោះហើយយើងដើរចុងជើងមករកមុខរបស់យើងបន្តិចចាយើងធ្វើការដើរនៅលើកែងជើងរបស់យើងឆ្វេងស្ដាំចឹងកែងជើងរបស់យើងអាចនឹងប៉ះជញ្ជាំងវិញចាយើងចុចចាយើងទាញសន្ធឹងចារួចរាល់ហើយយើងដើរចុងជើងត្រុកជញ្ជាំងវិញយើងផ្អឹបមេជើងរបស់យើងចូលគ្នាប្រឹងដៃឲ្យខ្លាំងចាយើងធ្វើការចាយកច្រមុះទៅប៉ះមេដៃចំនួន5ដងដោយធ្វើការកម្ដៅសាច់ដុំទៅលើស្មាទៅលើដៃអាយដៃរបស់យើងខ្លាំងជាងមុន2ដកដង្ហើមចេញចូលវិញ3 4ព្យាយាមរុញខ្លួនទៅក្រោយឲ្យអស់ចា5ឡូមែនទែនឬហើយតម្លាក់ជង្គង់ចុះទៅនឹងកម្រាលម៉ាត់វិញអង្គុលជើងឲ្យឆ្ងាយពីជញ្ជាំងហើយសម្រាប់អង្គុយកូនក្មេងម្ដងទៀតដកដង្ហើមចេញចូលវិញចាបន្តមកងើបមុខឡើងមើលទៅប្រឡោះដៃសាជាថ្មីយើងទៅកាន់ចាជុំទី2ចាតម្លាក់កែងដៃម្ដងទៀតសោកម្រាមដៃចាអង្កលចុងជើងរបស់យើងចាត្រុកជញ្ជាំងនៅក្នុងនេះបើសិនជាចាអ្នកទាំងអស់គ្នាមានអារម្មណ៍ថាតឹងជាមួយនឹងចា hamstring ឬក៏ភ្លៅក្រោយរបស់យើងអង្កលដៃទៅមុខថែមទៀតបានចាតែសម្រាប់អ្នកទុនអង្កលចូលឲ្យរៀងជិតចាមានន័យថារៀងខ្លីគៀកនឹងជញ្ជាំងលើកត្រគាកឡើងម្ដងទៀតចាប្អប់មេជើងចូលគ្នាសាជាថ្មីលាក្បាលជង្គង់របស់យើងឲ្យបានត្រង់រុញត្រគាករុញខ្នងរុញទ្រូងរបស់យើងទៅខាងក្រោយចាដោតត្រគាកឲ្យខ្ពស់បន្តមកជុំនេះយើងនឹងធ្វើការវងម្ដងទៀតប៉ុន្តែយកចង្ការបស់យើងទៅប៉ះមេដៃរុញទៅក្រោយវិញទាញមកតឹងដងខ្លួននឹងឃ្លៀ2ចាដាក់រំទៅលើដៃ3នៅពេលយើងរុញចាទៅមុខរក្សាជើងត្រង់ដដែលដង្ហើមចេញចូលវិញ4សុំម្ដងទៀត5ឡើងមែនទែនរហ័យតម្លាក់ជង្គង់ចុះទៅនឹងកម្រាលចាសម្រាប់អង្គុយគុនគ្មានជុំទី2ដកដង្ហើមចេញចូលឲ្យបានវិញបន្តមកចាធ្វើការងើបមុខឡើងចាដាក់ដៃថយមកខាងក្រោយវិញអូខេចាមូស្មារបស់យើងបន្តិចដកដង្ហើមចេញចូលចាយើងបញ្ចប់ជាមួយនឹងការកម្ដៅសាច់ដុំចាឥឡូវនេះយើងនឹងតទៅជាមួយគ្នាចាអមជាមួយនឹងការប្រើខ្សែជាមួយនឹងដុំប្លុករបស់យើងចាដើម្បីចូលទៅកាន់ក្បាច់អញ្ចឹងនៅក្នុងនេះខ្ញុំមករៀនអ្នកទាំងអស់គ្នាទី1គឺយើងរៀនដើរជើងនៅលើជញ្ជាំងហើយទី2ចាយើងរៀនលោតចាទៅរកជញ្ជាំងវិញដើម្បីឲ្យរូបរាងកាយរបស់យើងស្រាលជាងមុនហើយយើងអាចស្វែងរកលំនឹងបានអូខេចឹងនៅក្នុងនេះចាខ្សែគឺវិញយើងនឹងធ្វើការចាសូកខ្សែរបស់យើងចាចូលទៅនឹងកលាស់របស់វាចា
យើងសោកជូនចឹងរួចហើយយើងតម្លាក់ចាកវល់របស់វានឹងចុះមក1ហើយសោកត្រឡប់ទៅវិញអូខេចាចឹងយើងសោកត្រឡប់ទៅវិញបែបនេះបន្ទាប់មកយើងធ្វើការចា check មើលដើម្បីឲ្យចាខ្សែដែលយើងបានចងឬក៏តាក់នេះស្របជាមួយនឹងចាដៃរបស់យើងព្រោះហើយយើងធ្វើការសោកដៃរបស់យើងចូលទៅក្នុងខ្សែចុះទៅពេលដែលយើងសោកចូលចាអឺយើងត្រូវការឲ្យស្របជាមួយនឹងស្មាអូខេបើសិនជាធំអបរៀងតូចជាងនឹងបន្តិចបើសិនជាតូចអង្កលចេញវិញចាយើងយើងតាក់នេះដើម្បីកុំឲ្យកែងដៃរបស់យើងនេះញែករត់ចេញទៅខាងក្រៅគឺយើងតាក់ដើម្បីឲ្យកែងដៃរបស់យើងស្របជាមួយនឹងស្មាអូខេចឹងទៅពេលដែលអ្នកទាំងអស់គ្នាតាក់បានហើយសូមព្យាយាមបង្វែរចាក្បាលខ្សែក្បាត់នេះចូលក្នុងឲ្យនៅប្រឡោះដៃរបស់យើងកុំឲ្យក្បាលខ្សែក្បាត់នៅចំហៀងពីព្រោះអាចធ្វើឲ្យយើងឈឺបន្ទាប់មកចាចន្លោះមេដៃរបស់យើងជាមួយនឹងដៃចង្អោររបស់យើងនេះគឺយើងដាក់ចាប៉ះទៅនឹងដុំប្រឡោះអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចវាស់ចាដោយដាក់ដៃរបស់យើងមកខាងមុខបន្តិចកែងជើងទៅខាងក្រោយ check មើលចាំទៅពេលដែលលើកឡើងចាមកអាចលាជង្គង់បានបើសិនជាអ្នកទាំងអស់គ្នាលើកទៅនៅមានអារម្មណ៍ថារាងតឹងនៅឡើយអាចអង្គលដៃទៅមុខថែមបន្តិចទៀតបានចាបើសិនជាធូរអាចអង្គលថយក្រោយវិញដើម្បីវាស់ឬក៏អ្នកទាំងអស់គ្នាអាចអង្គុយក៏បានដែរមានន័យថាយើងអាចអង្គុយដាក់ជើងដាក់ខ្នងរបស់យើងជាប់ជញ្ជាំងបែបនេះព្រោះឲ្យយើងវាស់ចាប្រវែងដែលយើងអាចដាក់ដៃបានឧទាហរណ៍ខ្ញុំវាស់ត្រឹមនេះខ្ញុំដាក់កែងដៃនៅត្រង់កែងជើងរបស់ខ្ញុំអូខេចុះទៅពេលរួចរាល់ហើយនៅក្នុងនេះចាខ្ញុំនឹងធ្វើការចាដាក់កែងដៃរបស់ខ្ញុំចុះទៅនឹងកម្រាលម៉ាតរួចរាល់ហើយចាខ្ញុំនឹងធ្វើការលើកឡើងអូខេដាក់ជើងឡើងទៅលើជញ្ជាំងចាដាក់ទាបសិនកុំតន់ដាក់ខ្ពស់ចាលាជើងឲ្យត្រង់មើលទៅកាន់ខាងមុខអូខេយើងតាក់យើងទប់នៅក្នុងនេះសំយងក្បាលចុះទៅខាងក្រោមដកដង្ហើមចេញចូលវិញចាទប់ពន្លូតដងខ្លួនឡើងទៅខាងលើខ្ពស់រុញសន្ធឹងឆ្អឹងខ្នងឡើងទៅខាងលើដកដង្ហើមចូលដកដង្ហើមចេញចាដើរចុះមកខាងក្រោមវិញចាសម្រាប់នៅក្នុងក្បាច់គុណក្មេងបន្តិចដកដង្ហើមចេញចូលវិញអូខេចារួចរាល់ហើយយើងធ្វើការងើបមុខឡើងត្រឡប់មកវិញដកខ្សែចេញចានៅជុំទី2ព្រោះជុំទី1យើងប្រើខ្សែដើម្បីដៃរបស់យើងខ្លាំងអប់ចូលក្នុងជុំទី2យើងអត់ប្រើខ្សែទេចាយើងសកាត់ដៃរបស់យើងដដែលទៅនឹងកម្រាលយើងនឹងលើកឡើងម្ដងទៀតដើរជើងឡើងសះជាថ្មីចាប៉ាប់មេជើងចូលគ្នាដល់យើងអាចមើលឃើញម្រាមជើងធាក់ជញ្ជាំងឬក៏រុញជញ្ជាំងឲ្យខ្លាំងធ្វើជើងឲ្យរឹងសកាត់បាតជើងទៅនឹងជញ្ជាំងផ្នែករបស់យើងអាចឃើញមេជើងឬក៏ម្រាមជើងរបស់យើងប្រើកម្លាំងដៃឲ្យខ្លាំងចាទាញឡើងទៅខាងលើដកដង្ហើមវែងៗព្យាយាមចាក្បាលរបស់យើងគឺអត់ប៉ះកម្រាលទេផុតពីកម្រាលម៉ាត់ទប់ពី1ចាទៅដល់10គ្រប់ចំនួនហើយតម្លាក់ចុះមកវិញដាក់ជង្គង់ចុះកម្រាលម៉ាត់សម្រាប់អង្គុយកូនក្មេងដកដង្ហើមចេញចូលវិញឡូមែនតើចានៅជុំទី3យើងនឹងធ្វើការរៀនដកជើងចេញពីជញ្ជាំងម្ដងមកខាងដៃប៉ះទៅនឹងកម្រាលម៉ាតចាកែងដៃប្រអប់ចូលក្នុងចុចចុងជើងចាលើកត្រគាកឡើងលាកបាជង្គង់ត្រង់ឡើងម្ដងទៀតចាអប់ម្រាមជើងរបស់យើងចូលគ្នាពីនិតមើលដល់យើងអាចមើលឃើញម្រាមជើងរបស់យើងចាបត់ទៀបពេកយើងកើឡើងទៅលើវិញបន្តិចចាឲ្យបានកែងស្របរួចរាល់ហើយយើងធ្វើការលើកជើងឡើងចេញមក1
ចាដល់ខ្លួនរបស់យើងឡើងខ្ពស់ចាកំទៀងខ្លាំងពេកចាបើយើងទៀងខ្លាំងពេកទៅក្រោយអាចនឹងធ្វើឲ្យយើងដួលចាយើងទៀងមកលំមចាដល់យើងមានអារម្មណ៍ថាជើងរបស់យើងចានៅពីលើស្មាឬក៏នៅពីលើដងខ្លួនរបស់យើងពី1ដល់5រហូតយើងធ្វើការបដូរជើងអូខេរហូតដាក់ចុះមកវិញសម្រាប់នៅក្នុងក្បាច់កូនក្មេងចាបន្តមកយកមុខឡើងត្រឡប់មកវិញអូខេចាទៅក្នុងនេះយើងនឹងធ្វើការបែរប្រែខ្លួនរបស់យើងទៅរកជញ្ជាំងវិញចាចឹងនៅវគ្គនេះផងដែរចាសម្រាប់កូនសិស្សដែលធ្លាប់បានហាត់ហើយចាតែឡើងអត់ទាន់រួចចឹងខ្លួនខ្ញុំប្រាប់កលឹកខ្លះៗនៅពេលដែលយើងលោតឡើងទៅខាងលើយើងព្យាយាមរក្សាជើងរបស់យើងចាដែលនៅខាងក្រោមហ្នឹងនៅកន្លែងដដែលឬក៏ទៅមុខប៉ុន្តែកុំព្យាយាមលោតទៅក្រោយអូខេអញ្ចឹងម្ដងទៀតចាយើងនឹងមាន3ដំណាក់កាលដូចគ្នាទី1ប្រើខ្សែចាទី2យើងរត់លោតដែលអត់ប្រើខ្សែហើយទី3ចាយើងលោតឡើងទៅដល់ខាងលើហើយយើងស្វែងរកលំនឹងដោយដកជើងរបស់យើងចេញចាពីជញ្ជាំងអូខេចឹងខាងនេះចាសុំតាក់ខ្សែម្ដងទៀតតាក់ស្របដៃរបស់យើងប៉ះទៅនឹងកម្រាលម៉ាត់ចាម្រាមដៃបើកកែងដៃរបស់យើងអឹបស្របជាមួយនឹងស្មាលើកត្រគាករបស់យើងឡើងចាដាក់ចុងជើងរបស់យើងចូលរួចហើយយើងធ្វើការលើកជើងស្ដាំឡើងទៅខាងលើត្រង់ចុចជង្គង់ឆ្វេងចាតម្លាក់ជើងនេះត្រង់បន្តិចលោត3ដង1ចាហប់ឲ្យខ្ពស់2 3ឡើងទៅខាងលើអូខេព្យាយាមចាដោឡើងទៅខាងលើបានខ្ពស់ទុកដកដង្ហើមចូលដកដង្ហើមចេញរួចរាល់ហើយតម្លាក់ចុះមកវិញដាក់ជង្គង់ចុះសម្រាបន្តិចចាកំទន់អាក្រោកអោនចុះទៅក្នុងក្បាច់កូនក្មេងដកដង្ហើមវិញវិញរួចហើយងើបមុខឡើងត្រឡប់មកវិញចាឡោមែនតើកុំភ្លេចលោតឆ្វេងហើយនឹងស្ដាំចាលោតឲ្យស្មើគ្នាអញ្ចឹងរួចហើយចាយើងដកខ្សែចេញយើងតទៅជុំទី2ដាក់អត់ប្រើខ្សែចាំទៅជុំទី2ប្រើតែកាយណៃទៅទេទេចាដាក់ប៉ះទៅនឹងកម្រាលម៉ាត់ចុចចុងជើងលើកត្រគាកឡើងម្ដងទៀតដាក់ជើងចូលលោតសាជាថ្មីចាលើកជើងឡើងចុចជង្គង់យក1 2 3លើកឡើងទៅខាងលើចាមើលទៅកាន់ចាម្រាមដៃដកដង្ហើមវែងវែងទៅពី1ទៅដល់10ចាព្យាយាមដាល់ឡើងឲ្យខ្ពស់អូខេគ្រប់ហើយតម្លាក់ជើងចុះមកវិញដាក់ចុះចារួចហើយសម្រាប់អង្គុយគុណក្មេងចាឡោមែនតើចាសម្រាប់រួចហើយមូស្មាបន្តិចចាត្រៀមខ្លួនចានៅជុំទី3ដល់យើងនឹងធ្វើការលោតឡើងទៅរកជញ្ជាំងហើយដកជើងចេញចាម្ដងមួយហើយនឹងរៀនរកលំនឹងចាដោយដកជើងចេញចាទាំង2អូខេចាសូមត្រៀមខ្លួនចុះនៅក្នុងនេះតម្លាក់កាយដៃចុះកម្រាលម៉ាត់ម្ដងទៀតលើកត្រគាកឡើងដាក់ចុងជើងចូលសាជាថ្មីលើកជើងផ្នែកខាងស្ដាំឡើងម្ដងទៀតចុចជង្គង់លោតចាទៅតែម្ដងដោឡើងឲ្យខ្ពស់អូខេដកជើងស្ដាំចេញមួយចាទប់1 2ដកដង្ហើមវែងវែង3 4 5ដកជើងចា1 2 34 5ចារួចរាល់ហើយធ្វើការទប់បន្តិចរកលំនឹងចាដល់យើងដកចេញម្ដងមួយអូខេ
រួចហើយតម្លាក់ចុះសម្រាដកដង្ហើមវិញវិញអូខេចាអញ្ចឹងនៅក្នុងនេះអ្នកទាំងអស់គ្នាត្រូវការចា practice ឲ្យបានច្រើនមានន័យថាត្រូវការអនុវត្តឲ្យបានច្រើនតាក់ទងជាមួយនឹងការលោតឡើងហើយរៀនដកជើងចេញម្ដងម្ខាងឬក៏ដកទាំងពីរចានៅពេលដែលយើងធ្វើចាជាប្រចាំនឹងធ្វើឲ្យដៃរបស់យើងរឹងមាំជាងមុនចានឹងធ្វើឲ្យយើងមានទំនុកចិត្តទៅលើខ្លួនឯងចាកាន់តែខ្ពស់ហើយនឹងមានភាពជឿជាក់ទៅលើចាដៃរបស់យើងអូខេចាអញ្ចឹងអរគុណច្រើន Namaste ជួបគ្នានៅវីដេអូក្រោយកុំភ្លេចជួយចុច Like ចុច Share និងចុច Subscribe ដើម្បីជាកម្លាំងចិត្តអរគុណ Bye bye